បងប្អូនឲ្យមើលខ្លាំងណាត្រូវត្រង់អានាមលេបដល់ហើយអានេះវាទៅសៀទៅរកកន្លែងក្បាលចាប់ផ្ដើមលេបពីក្បាលមកវិញចំពោះចង់ប៉ាន់គ្នាវាអត់មានអត់រឹតហ្នឹងវាលេបចូលកើតបងប្អូនឃើញទេវាទៅសៀរកក្បាលហើយវាចាប់លេបពីក្បាលដល់កតុយនិយាយទៅគាត់ថាឆ្អែតមួយនេះនឹងឆ្អែតប្រហែលអាទិត្យទេបងប្អូនអើយពោះប៉ិនគ្នាវាលេបចូលដែរលេបចូលស្រួលឥឡូវនេះវាចាប់ផ្ដើមលេបពីក្បាលចូលហើយណាវារកក្បាលទៅតែឃើញនិយាយទៅពោះពឹសហើយនឹងពោះអត់ពឹសវាខំមកមាត់ងាប់បាត់ហើយអាពោះថ្លាន់នេះអញ្ចឹងខ្លាយជាចំណីវាស្រួលវាចាប់ផ្ដើមលេបពីក្បាលរហូតដល់អស់កតុយពោះចង់ប្រហែលគ្នាវាលេបបាននឹងវាយកទៅដាក់ឯណាឆ្ងល់ឬមួយក៏ប្រមាត់វារលាយគ្រាន់តែចូលទៅបានមកកណាត់វាចាប់ផ្ដើមមកលាយអស់ហើយវីដេអូនេះរៀងវែងតិចបងប្អូនដោយសារខ្ញុំដាក់ឲ្យវាលេបទាំងមូលចូលបណ្ដោយបងអើយក៏ទៅខ្លាំងមែនអាពោះស៊ីពោះនេះវាលេបដល់តអស់ប៉ុណ្ណឹងចាំមើលដល់មុខតិចខ្ញុំសាបន្តិចលេបទៅវាហល់ដែរអាពោះថ្លាន់ទៅវាខ្លាំងអញ្ចឹងចង់ស៊ីឲ្យមួយវាខំហើយវាពត់រត់យកបណ្ដោយឲ្យវាឲ្យទុនវាចាប់បានលេបពោះនេះដូចជាមិនពោះថ្លាន់ទេបងប្អូនអាពោះត្រង់អានាមស៊ីនេះហើយបបាក់ដែរយើងមិនសូវស្គាល់ពោះច្បាស់តែអាធំនេះដឹងតែត្រង់អានាមហើយធំហើយវែងនេះបើសិនជាទៅតនបានទាំងពីរព្រោះមានអីមាត់វាឡើយជាប់លេបឯហ្នឹងខ្ជាក់ក៏ខ្ជាក់មិនរួចដបងទៅដាក់តែពីរនៅដល់លេបអត់ដកដង្ហើមបងប្អូនណាមើលទៅអានេះគេហៅចំណីអត់ប្រមាណខ្លួនលេបហើយវាមានរត់រួចអីលេបតលេបហើយវានៅហល់នៅហ្នឹងអីចុះវែងទល់វែងចង់និយាយថាតងន់ប៉ិនគ្នាលេបទៅធ្ងន់ណាវាក៏វាមិនរួចទៅណាក៏ទៅមិនរួចអញ្ចឹងមានប៉ុណ្្នឹងឯងអស់បាត់។